អ្នកជំនាញជាតិទីក្រុងហ្វីលីពីនបានបញ្ជាក់ថានឹងមិនសហការដាច់ខាតក្នុងដំណើរការស៊ើបអង្កេតរបស់តុលាការព្រហមតុនអន្តរជាតិហៅកាត់ ICC ពាក់ព័ន្ធសង្រ្គាមបង្ក្រាបគ្រឿងញៀនការ២ចំនួនអតីតប្រធានាធិបតីហ្វីលីពីនលោករ៉ូត្រីโกដូទេទីនេះក៏យោងតាមការជជែកផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរ៉យទ័រនៅថ្ងៃទី23ខែមករាឆ្នាំ2024 នៅថ្ងៃអង្គារនេះមេដឹកនាំប្រធានាធិបតីហ្វីលីពីនលូហ្វេឌីណាន់마កូស JOR បាននិយាយថារដ្ឋាភិបាលហ្វីលីពីននឹងមិនបដិសេធកិច្ចសហការជាដាច់ខាត ចម្ពោះដំណើរការស៊ើបអង្កេតរបស់តុលាការប្រមាទ័នអន្តរជាតិ ICC ជុំវិញយុទ្ធនាការបង្រ្កាបគ្រឿងញៀនដែលមានមនុស្សស្លាប់ច្រើនកាលជំនាន់អតីតមេដឹកនាំហ្វីលីពីនលោករ៉ូទីโกដូទេនេះបើតាមការជិមផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរយទើនៅថ្ងៃអង្គារទី23ខែមករាឆ្នាំ2024 ដោយបញ្ជាក់ពីគលជំហរដើមរបស់លោក Marcos <coughs> បានប្រាប់ដល់ក្រមអ្នកសារព័ត៌មានយ៉ាងដូចនេះថាខ្ញុំຈັດតុកការសើបអង្កេតនេះគឺជាការគម្រាមកំហែងមួយចំពោះអធិបតេយ្យជាតិរបស់យើងដូចនេះរដ្ឋាភិបាលហ្វីលីពីននឹងមិនជួយអ្វីទាំងអស់នៅក្នុងការសើបអង្កេតណាមួយដែលតឡាកា ICC ធ្វើឡើង កាលពីខែកក្កដាឆ្នាំមុន ICC បានបដិសេធការចំទៅរបស់ទីក្រុងမានីលាហើយអនុញ្ញាតឲ្យបន្តការស៊ើបអង្កេតជុំវិញការសម្លាប់មនុស្សរាប់ពាន់នាក់អំឡុងសង្រ្គាមបង្ក្រាបក្រញៀនរបស់អតីតប្រធានាធិបតីហ្វីលីពីនលោកដូទែតេព្រមទាំងអំពើសងសាយរំលោភសិទ្ធិមនុស្សផ្សេងផ្សេងទៀតលោកម៉ាកូសបាននិយាយថា ក្រុមអ្នកស៊ើបអង្កេតរបស់តុលាការ ICC អាចធ្វើដំណើរហើយមកទស្សនាប្រទេសលោកនៅក្នុងនាមជាជនសម្អាងទូតទៅបានប៉ុន្តែរដ្ឋាភិបាលហ្វីលីពីនបានមិនសាការជាមួយឡើយការអត្ថាធិប្បាយរបស់លោកម៉ាកូសស្កាតមីនឡាំងលើក្រ ாய் សេចក្តីថ្លែងការណ៍ការពិបបដាមុនរបស់រដ្ឋមន្ត្រីយុត្តិធម៌ហ្វីលីពីនដែលបានប្រកាស ait ជាពន្ធខ្ជោដោយញូថារដ្ឋាភិបាលហ្វីលីពីន អាចនឹងអនុញ្ញាតឲ្យការស៊ើបអង្កេតរបស់ ICC ប្រព្រឹត្តទៅបានប្រសិនបើយានីតិវិធីច្បាប់ត្រូវបានគោរពតាមត្រឹមត្រូវគួរបញ្ជាក់ផងដែរថាហ្វីលីពីនបានដកខ្លួនជាផ្លូវការចេញពីតុលាការអន្តរជាតិមួយនេះកាលពីឆ្នាំ2019បន្ទាប់ពីលោកដូតតេដែលពេលនោះគឺជាប្រធានាធិបតីហ្វីលីពីនបានចោទសួរអំពីសិទ្ធិអំណាចរបស់ ICC នៅក្នុងការស៊ើបអង្កេតសង្រ្គាមបង្ក្រាបគ្រឿងញៀនរបស់លោក បើយតាមការអះអាងរបស់ប៉ូលីសហ្វីលីពីនគឺពួកគេបានសម្ lập អ្នកជੁੰញដោគ្រឿងញៀន6200នាក់ដែលមិនព្រមឲ្យសមត្ថកិច្ចចាប់ខ្លួនអំឡុងប្រតិបត្តិការបង្ក្រាបកណ្ដាប់ដៃដៃនូប៉ុន្តែក្រមសិទ្ធិមនុស្សជាជាថាមនុស្សរាប់ពាន់នាក់ផ្សេងទៀតត្រូវបានប៉ូលីសសម្ lập កាលពីខែវិច្ឆិកាឆ្នាំ2023លោក마កូសបាននិយាយថាលោកកម្ពុញពិចារណាលើលទ្ធភាពនាំហ្វីលីពីនចូលជាសមាជិក ICC ឡើងវិញក្រោយពីច្រានខែមនុនុលោកអះអាងថានឹងផ្ដាច់ការតក្កតងទាំងស្រុងជាមួយតុលាការមួយនេះ